ព្រមនឹងយើងទៅណាសំលេងកំភ្លើងបកខេមនេះនេះកាឡើងមិនខ្ញុំមកលឺកំភ្លើងហើយបងត្រូវក្របទេឯងឯងឬមួយស្បៃស្បៃ ទៅចូលមកនេះ ស្បៃខ្ញុំទេស្បៃនេះនេះកាឡើងហើយនេះបងឃ្លីមត្រូវបាញ់ ពួកខេមប្រើកម្លាំងប្រហែលចាប់រំលោភខ្ញុំខ្ញុំគ្រាន់តែបាញ់ការពារខ្លួនទេ ពួកខេមហ៊ានធ្វើដល់ថ្នាក់នឹងផងឯងអាកាបាទឯងមើលស្បៃផងពុកពុកតាណាពុក អឺសម្លេងកំភ្លើងលើមកពីណាណាអំយឺនគឺមិនដឹងដូចគ្នាដែរនឹងហើយអាចយីណាផងនឹងក៏មិនដឹងរឿងអីដែរនេះអឺមេឃអញ្ចឹងមិនថាមានរឿងអីកើតឡើងហើយសម្លេងកំភ្លើងនេះ ខ្ញុំទៅជួយបងខេម តើពួកខេមកើតអីដែរ បងខេមបងណាណាបងនេះឯងគិតមកសម្រាប់យើងនៅកណ្ដាលព្រៃបែបនេះផងហីហ៎បងខេមបងមកលើខ្ញុំទេបងខេមបងខេមបងខេមឯងកុំចូលមកណាមេឃបងខេមខ្ញុំមកដើម្បីជួយបងណាឯងក៏មកបោកយើងអាមេឃឯងមកជួយយើងឯងកាន់កំភ្លើងមកធ្វើអីបងខេមបងត្រូវបាញ់ឈឺខ្លាំងដល់ថ្នាក់នេះហើយខ្ញុំបារម្ភបងណាខ្លាចថាបងកើតអីទៅត្រឡប់ទៅលៀរបួសជាមួយខ្ញុំនៅឯក្រុមខ្លារបស់យើងទៅល្អជាងណាបងអត់ទេក្នុងជាតិនេះយើងមិនត្រឡប់ទៅជន់ក្រុមខ្លារបស់ឯងនឹងនឹងស្បៃតទៀតទេបងក្រុមខ្លារបស់យើងវាក៏ជាក្រុមខ្លារបស់បងដែរណាបងខេមឯងក៏មកបោកជើងណាមេឃឯងនៅចាំកាន់ជើងនឹងស្បៃមករហូតឯងមកទីនេះព្រោះតែតាមមកសម្លាប់យើងមែនទេហ៎បងខេមហ่าបងយល់ច្រឡំលើខ្ញុំហើយយើងនៅជាមួយគ្នាយូរហើយយើងប្រូស្លាប់ជាមួយគ្នាមករាប់សិបឆ្នាំខ្ញុំធ្វើបាត់នឹងដើម្បីអីឈប់ភ្លាមណាមេឃឯងកុំគិតថាយើងមិនហ៊ានបាញ់ឯងណាមេឃបងខេមបងទុកចិត្តខ្ញុំចុះខ្ញុំមិនមានកំភ្លើងទេបងសូមឲ្យបងជួយចិត្តខ្ញុំទៅសូមឲ្យខ្ញុំមើលរបួសបងតិចទៅបងខេមឯងក៏មកខំឲ្យយើងត្រូវបាញ់ឯងណាអាមេឃបងខេមបងខេមបងខេមពុក មេឃហើយចុះខេមចាំបាច់ទៅហើយ ឬមួយពួកខេម នេះកុំប្រាប់ឲ្យសោះណាថាពួកខេម បងខេមធ្លាក់ទៅមាត់ជ្រោះយើងជួយគាត់អត់បានពិតមែន ខេមខ្ញុំសុំទោសវាគឺជាកំហុសរបស់ខ្ញុំទេ កុំនិយាយបែបហ្នឹងឯងស្បៃមិនមានអ្នកណាខុសទាំងអស់ហ្នឹងមិនមានអ្នកណាចង់ឲ្យមានរឿងបែបនេះកើតឡើងទេអ្វីវាប្រុងនឹងកើតវាត្រូវតែកើត វាមិនជាកំហុសរបស់ឯងទេស្បៃបើជាយើងយើងក៏ធ្វើបែបនឹងដូចគ្នាដែរជាមេបកខ្លាចិត្តត្រូវតែដាច់បើកូនខ្លាវាមិនត្រង់ហើយក៏ត្រូវកំចាត់វាចោល ប៉ុន្តែពូទាំងពីរនេះសុទ្ធតែជាអ្នកមានគុណរបស់ខ្ញុំខ្ញុំអត់មានឪពុកម្ដាយនោះទេខ្ញុំនៅសល់តែពូទាំងពីរនេះដែលខ្ញុំគោរពហើយក៏កោតសរសើរខ្ញុំគោរពលោកពូខេមប្រៀបដូចជាពូបង្កើតរបស់ខ្ញុំប៉ុន្តែពូខេមពូខេមបាច់ជាលោកលន់ខ្ញុំ បងភ្លេចចោលទៅស្បៃបងខឹមគាត់បានរើសផ្លូវដើររបស់គាត់ហើយដល់ទៅក្រុមខ្លារបស់យើងនឹងគ្មានឈ្មោះខ្លាខឹមទៀតទេមានតែពួកយើងដែលត្រូវដើរទៅមុខបន្តទៀតជាពិសេសឯងស្បៃ ខេមសូមទៅកាន់សុគតិភពណា គេងលក់ឲ្យបានស្រួលទៅបងខឹមខ្ញុំនឹងពួកយើងមកជួយដំណើរបងហើយ ประชาชนทุกคนมีสิทธิ์จัดงานลื่นเริงครับ หน้าที่ของผู้พิทักษ์สันติราษฎร์อย่างเราก็คือ ปกป้องและคุ้มครองทุกคน คุณพิชิตพูดจาถูกใจพิมพ์จังเลยค่ะ សាប់ឈើបាទបន្ទាប់ពីក្រុមខ្លាតស៊ូជាមួយពួកយើងនៅចំណុចត្រង់នេះហើយពួកវាក៏រត់ចូលទៅក្នុងព្រៃនោះគឺបានន័យថាពួកវានៅក្នុងព្រៃមែនហើយពួកក្រុមខ្លាពិតជានៅក្នុងព្រៃនេះចំខានប៉ុន្តែផ្ទៃព្រៃនៅបរិវេណនោះវាពិតជាមហាសាលណាស់ខ្ញុំខ្លាចថានឹងតាមរកពួកវាពិបាកយើងក៏បានចែកកម្លាំងរុកបន្តិចទៅតាមរកជាយព្រៃនេះយ៉ាងហោចណាស់យើងក៏ចូលទៅក្បែរកន្លែងក្រុមខ្លាកាន់តែច្រើនឡើងអូហើយប៉ុន្តែដំណឹងដែលយើងបានពីរាត្រីនោះពួកវាណាត់គ្នាប្លន់បន្តទៀតនៅក្នុងពិធីខួបកំណើតរបស់នាងភីម ដែលជាកូនស្រីរបស់លោកមេឃុំដេតមកសូមជួបលោកវិชิតចា អរគុណច្រើនណាស់មីឡាអាយ៉ាលោកពិชิតណាអាយុវែងមែនទេណោះនិយាយភ្លាមមកផ្លេតំងហើយប៉ុន្តែអាយុមិនវែងក៏ថាបានដែរបើនៅរឿងតែតឹងរៀបចំពិធីតទៅទៀតនោះសាឈើប្រយ័ត្នសម្ដីបន្តិចទៅអូយអូយឲ្យសំទោសអូយមីងឡាមុំ អូយកុំទៅស្រាប់នាងរទីចានជ្រុលពេកនាងម្នាក់នឹងគេគ្រាន់តែចំណាយនឹងខ្ញុំចង់ឲ្យពិធីជប់លៀងរបស់ខ្ញុំនឹងត្រូវបរាជ័យតែប៉ុណ្ណោះ វាក៏មិនមែនអញ្ចឹងដែរនាងភីម៉ាខ្ញុំនឹងសាំឆេតក៏នៅក្នុងហេតុការណ៍ខ្ញុំគិតថាពួកគេគួរតែមកពីក្រុមខ្លាពីក្រុមខ្លាស្បៃហើយវាក៏ត្រៀមថានឹងប្លន់នៅថ្ងៃពិធីខួបកំណើតរបស់ ប៉ុន្តែ នាងមែន ខ្ញុំបានត្រៀមរៀបចំគ្រប់យ៉ាងអស់ហើយតែអ្វីដែលសំខាន់គឺពួកភ្ញៀវទាំងឡាយចាស់ទុំអីនោះគឺគេក៏បានសន្យាថាមកចូលរួមកម្មវិធីជាមួយឲ្យខ្ញុំបញ្ឈប់នៅពេលនេះប្រហែលជាលេងតន់ហើយ នាងភីម៉ានាងភីមមិនខ្លាចក្រុមខ្លាពួកនោះទេ ចាអត់ទេខ្ញុំមិនខ្លាច អឺប្រទៀនតោកបានគឺហេតុអីបានជាអ្នកនាងភីមមិនខ្លាច គឺមានលោកពិชิននិងសាច់ឆើតនៅក្នុងកម្មវិធីជាមួយខ្ញុំមិនចាំបាច់ខ្លាចអីទៀតលោកពិชิនអនុសេនីយ៍តោបង្ក្រាបមកពីរាជធានីស្រាប់តែប៉ុណ្ណឹងពួកខ្លាពួកចោលអស់ទាំងនឹងវាខ្លាចអត់ដែរសាច់ស្អីគេហ្នឹងមិនល្មមគឺអត់សំណើចដែលអ្នកនាងភីមនិយាយនឹងណាបើសិនជាអាពួកចោលស្បៃមកពិតមែនអ្នកនាងភីមនឹងដឹងថាអ្នកណាទៅដែលខ្លាចនោះអ្នកណាត្រូវខ្លាចអ្នកណាប្រកាសទៅសូម្បីតែខ្លួនឯងនឹងក៏យកអាត្មាមិនទៅរួចផងទៅការពារឲ្យអ្នកនាងភីមបាន អឺចាណាចាណាខ្ញុំសូមអញ្ជើញមកចូលរួមកម្មវិធីជាមួយផងនេះ បានរីករាយណាស់បានអើឈប់សិនអ្នកនាងភឹមគិតថារៀបចំពិធីជប់លៀងពិតមិននេះហើយអើធ្វើយ៉ាងម៉េចល្អទៅនេះសាច់ឈើនបាទប្រជាជនគ្រប់គ្នាមានសិទ្ធិរៀបចំពិធីជប់លៀងតួនាទីដែលការពារសណ្ដាប់ធ្នាប់ដូចជាពួកយើងនោះគឺការពារនិងថែទាំគ្រប់គ្នា លោកវិចិននិយាយស្ដីដូចជាត្រូវចិត្តខ្ញុំដល់ហើយ ណាផងឯងជឿរឿងយើងស្បៃទេបីមនុស្សដូចជាប្រខេមនេះដល់ថ្នាក់សម្រុកទៅរំលោភនេះស្បៃនៅក្នុងមុងវាចង់កំចាត់ប្រខេមចេញពីក្រុមខ្លាវាផ្ដិតរឿងវិញទៅដឹងណាហេយហេយនេះឯងឈួតស្អីទៅហ៎ឯងថោណាកាន់ឯងហ្នឹងហើយនិយាយស្អីចេញមកចោតប្រកាន់ស្បៃធ្វើអីហើយនេះបានយើងនិយាយមិនបានឬក៏ឯងនៅក្នុងហេតុការណ៍ហើយគិតថាខ្លួនឯងត្រូវតាមយ៉ាងអ្នកផ្សេងគេខុសទាំងអស់មែនទេ ហើយចោះស្បៃវាទៅកុហកថាត្រូវចាំរំលោភឲ្យខូចខាំឈ្មោះធ្វើអីវាជាស្រីណាស់ហើយហ៎វាជាភេទម៉ែទុកកិត្តិយសឲ្យវាតិចទៅហើយឯងអាកានឯងនឹងស្បៃចោតប្រកាន់ថាពួកខេមនេះដេកចាប់រំលោភឯងទុកកិត្តិយសឲ្យពួកខេមដែរទេមែនពួកខេមចាក់ទៅហើយឯងគួរតែនិយាយស្ដីទុកកិត្តិយសឲ្យពួកខេមតិចទៅអ្នកស្លាប់បាត់ទៅហើយនាងស្បៃវាចង់ប្រឌិតរឿងអីក៏បានដែរបិទមាត់ភ្លាមទៅហ៊ានច្រើនជាងផងអាកានអើម៉េច ឯងគិតថាឯងជាកូនពុំមេឃហើយមានសិទ្ធិថាយើងមិនហ៊ានណាហ៊ានទៅចូលមកចូលមកបានចាត់ការទៅវិញ ឈប់ ចាត់ការទៅ ឈប់ឈប់ អឺ ឈប់លៀនណាឈប់នេះនេះប្រាប់ថាឈប់កាត់ឈ្មោះស្អីគេហ្នឹងហ៎ឈប់ហេតុអីបានជាធ្វើបែបនេះបងកាន់ឈឺទេតើលៀបតាមតែ សាមុកវាហើយប៉ិនរករឿង មើលចោះហេតុអីបានជាធ្វើដល់ថ្នាក់នេះមិននឹកដល់ពេលវេលាដែលនៅជាមួយគ្នាតាំងពីក្មេងទេ មិនមានអ្វីនោះទេគ្រាន់តែតិចតួចអូអូយ ហឹមឃើញទេតែជួយស្អីទៅបានជាឈឺដល់ថ្នាក់នេះ ឈឺតែមួយផ្លែនវាក៏បានដែរយ៉ាងណាអញ្ចឹងវាក៏ចំណិតខ្ញុំ ខ្ញុំក៏ចង់ដឹងដូចគ្នាដែរនេះថាអាយងនេះវាគិតល្អល្អដូចបងដែលគិតចំពោះវាដែរទេបងកាន់លើក្រោយបងកុំទៅមានរឿងជាមួយវាអីណា ណែសៃបួវាគ្រាន់តែឆ្លោះគ្នាតិចតួចទេមិនមានអ្វីដែលត្រូវបារម្ភនោះទេណា បងកាន់ទោះបីជាបងមិនបារម្ភពីខ្លួនឯងប៉ុន្តែខ្ញុំបារម្ភពីបងណា អើយអាការអើយឯងកើតស្អីធ្ងន់ធ្ងរដែរទេ ហើយ ណែអឺអឺគឺអ៊ំអ៊ំចូលមកនេះមករំខានអីទៅដឹងហ៎ អត់អត់ទេអឺអ៊ំហ៎ហើយនេះអាយងហើយណាផងនេះវាដឹងខ្លួនហើយនៅ អឺអ៊ំក៏មិនដឹងដូចគ្នាដែរថាវាភ្ញាក់ខ្លួនឬមួយក៏មិនភ្ញាក់ដឹងតែថានៅពេលនេះណាក្មួយមេឃហើយនឹងស្បៃនេះកំពុងតែសូត្រដាក់វាចាប់ខាងណ ពួកឯងស៊ីបាយឆ្នាំងតែមួយតាំងពីតូចមកយើងបដៅឲ្យពួកឯងស្រឡាញ់គ្នាមិនដែលបដៅឲ្យខំគ្នាឯងបែបនេះទេឯងមានអីចង់និយាយអីជីង តែឯងកើតស្អីគេនឹងជីង ឯងនឹងហេតុតែកាត់អីហេតុអីបានជាស្អប់ខ្ពើមពួកខេមអីម្លេះ អញ្ចឹងនឹងអី មែនហើយឯងជាដើមហេតុដែលធ្វើឲ្យពួកខេមត្រូវស្លាប់ អាជីង ឯងចោទប្រកាន់ថាពួកខេមគំរាមឯងព្រោះឯងនេះចង់បណ្ដេញពួកខេមចេញពីក្រុមខ្លានេះស្រាប់ហើយមែនទេល្មមមកហើយយើងស្រាប់ឯងនិយាយច្រើនណាស់ហើយស្បៃមិនមែនជាដើមហេតុធ្វើបងខេមស្លាប់ទេស្បៃជាមេបកក្រុមខ្លាទីនេះពួកឯងហាត់គោរពគ្នាខ្លះទៅហេតុអីខ្ញុំត្រូវគោរពវាវាបានធ្វើមេបកក្រុមខ្លាព្រោះតែពុំមេតែងតាំងវាមិនមែនបកាជីពខ្ញុំទេមែនតាមក្បួនការដែលបានឡើងមកធ្វើជាមេបកក្រុមខ្លានិងបានឈ្នះការប្រកួតតែ ក៏បានបើសិនជាឯងត្រូវការបែបហ្នឹង ញាព្រះផ្ដៅអីស្បៃ មិនអីទេណាពូបេងបងចាំមកប្រកួតគ្នាទេដើម្បីវាសប្បាយចិត្ត ហើយចុះបើយើងឈ្នះឯងមកនោះគឺបើឯង